ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់បាទជាពិសេសពុកម៉ែបងប្អូនដែលតែងតែនិយមគ្រប់គ្រងនៅ Channel របស់ខ្ញុំបាទជារៀងរហូតមកផងដែរបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទមួយបាទដែលមានចំណងជើងថាបង្រៀនម៉ែលេង Facebook និង LINE តែផ្ញើសារទៅរកមិនដែលតបពេលដឹងការពិតស្ទើរតបទឹកភ្នែកមិនជាប់បាទបាទតាប្រិមត្តពុកម៉ែបងប្អូនមកយល់យ៉ាងណាដែរចំពោះចំណងជើងអត្ថបទមួយនេះបាទអញ្ចឹងដើម្បីឲ្យជ្រាបច្បាស់នៅក្នុងសារព័ត៌មានបាទសូមប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាបាទចំណាយពេលវេលាបន្តិចបាទទស្សនាទាំងអស់គ្នាបាទបាទប្រិមត្តពិតជាជ្រាបច្បាស់រួចមកហើយថារឿងដែលនឹងលើកយកមកជម្រាបបាទដល់ប្រិមត្តពុកម៉ែបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាក្នុងបណ្ដាញសង្គមទាំងអស់ឲ្យបានដឹងនោះគឺជារឿងដែលខ្ញុំបានបង្រៀនម៉ាក់ឲ្យលេង Facebook បាទបាទដំបូងឡើយខ្ញុំរៀនចប់ភ្លាមក៏បាទប្រារបស់ខ្ញុំក៏បានស្លាប់បាទខ្ញុំក៏ត្រូវធ្វើការរកលុយរៀនបរិញ្ញាបត្របន្តដោយខ្លួនឯងបាទ2ឆ្នាំក្រោយមកខ្ញុំបានបញ្ចប់ការសិក្សាបាទគឺបញ្ចប់បរិញ្ញាបន្ទាប់មកខ្ញុំបានទៅធ្វើការនៅឈៀងម៉ៃបាន2ទៅ3ខែបាទតែដោយសារតែនៅឆ្ងាយពីផ្ទះពេកបាទខ្ញុំក៏ត្រឡប់មកផ្ទះបាទរកការងារធ្វើផ្សេងទៀតបាទក្រោយមកខ្ញុំក៏បានធ្វើការនៅទីក្រុងបាទតែខ្ញុំត្រូវជួលបន្ទប់ស្នាក់នៅតែអាចមកផ្ទះបាទបាន2ឬ3ដងក្នុងមួយខែដែរបាទតែដោយសារតែកិច្ចសន្យាការងារ6ខែមិនដឹងថាបានបន្តការងារបាទបន្តការងារនេះទៀតឬក៏អត់នោះទេបាទទើបខ្ញុំគិតថាប្រហែលជាត្រូវបដូរការងារទៀតហើយបាទខ្ញុំជាកូនដែលស្និទ្ធស្នាលនឹងម៉ាក់ណាស់ចូលចិត្តបង្អួតខោអាវឬក៏ទៅជួបអីកន្លែងណាបាទតែងតែយកមកនិយាយឲ្យម៉ាក់ស្ដាប់បាទហើយម៉ាក់គាត់បារម្ភពីខ្ញុំខ្លាំងណាស់បាទប្រុសខ្ញុំចូលចិត្តដើរលេងទៅគ្រប់ទីកន្លែងខ្ញុំក៏គិតថាបើម៉ាក់ចេះលេង Facebook ឬក៏ LINE បាទនឹងបានផ្ញើរូបឬក៏វីដេអូឲ្យម៉ាក់មើលបាទគាត់នឹងបានជប់បារម្ភខ្ញុំក៏ឲ្យទូរស័ព្ទ Nokia បាទទៅម៉ាក់ហើយបង្រៀនម៉ាក់ឲ្យលេង Facebook បាទ Friend ក្នុង Facebook របស់ខ្ញុំមានមិនដល់10នាក់ទេបាទគឺម៉ាក់ជាSuper Line បាទរបស់ខ្ញុំម្នាក់ព្រោះខ្ញុំបានប្រាប់គាត់ថាពេលមើលរូបអ្នកណាហើយត្រូវចុច Like បាទចុច Like ឲ្យតែដល់ពេលខ្ញុំបានទៅធ្វើការនៅបាងកកបាទមុននឹងខ្ញុំទៅធ្វើការងារថ្មីនោះខ្ញុំបានសម្រាកនៅផ្ទះគឺ15ថ្ងៃបាទខ្ញុំបានទៅផ្សារជាមួយបងថ្លៃគាត់ក៏បានប្រាប់ខ្ញុំថាបានឃើញសៀវភៅបាទនៅលើតុកគ្រឿងសំអាងទេបាទបងទៅរកមើលបញ្ជីថ្លៃដីបាទនឹងថ្លៃឆ្នាំហើយឃើញម៉ាក់សរសេរពីរឿងឯងបាទបងអានហើយឡើងភាំងឯងសាកទៅអានមើលបាទបងថ្លៃគាត់ប្រាប់អញ្ចឹងបាទមកដល់ផ្ទះវិញពេលដែលស្ងាត់គ្មាននរណានៅខ្ញុំក៏ទៅលួចបើកអានបាទទឹកភ្នែកខ្ញុំក៏ដណ្ដើមគ្នាហូរមកមិនចប់បាទប្រុសម៉ាក់គាត់សរសេរខុសផងត្រូវផងបាទលុបចោលគូសចោលបាទគាត់ព្យាយាមសរសេរដើម្បី tag ជាមួយខ្ញុំតាម Facebook បាទមូលហេតុដែលធ្វើឲ្យខ្ញុំយំកាន់តែខ្លាំងនោះគឺគាត់មិនដែលផ្ញើសារមកខ្ញុំទេបាទឃ្លាដែលគាត់សរសេរក្នុងសៀវភៅបាទម៉ាក់ជួយត្រេកអរណាកូនញ៉ាំបាយហើយនៅបាទម៉ាក់ជាកម្លាំងចិត្តឲ្យកូនណានៅមានច្រើនទៀតតាំងពីពេលនោះរាល់ពេលព្រឹកមុនខ្ញុំទៅធ្វើការខ្ញុំតែងតែប្រាប់ម៉ាក់ថាមកធ្វើការហើយបាទនឹងផ្ញើរូបឲ្យម៉ាក់ទៀតបាទពេលទៅណាមកណាឬក៏ញ៉ាំអីក៏ផ្ញើទៅដែរបាទម្ល៉េះហើយម៉ាក់គាត់តែងតែអង្គុយចាំមើល Facebook ជំនួសនៅការរងចាំរបស់ខ្ញុំបាទពេលណាបាទពេលណា
มันเคยพอหรือก็แท็กเต้าบางก็หนึ่งแท็กหมอกสูทาพญารูปไอ้กอดพองมาเป็นได้ก้นมันพญาหรือก็มันแท็กรูปเอาไอ้กอดบ่าแท็กตลอดตัวเองท่าพญาไอ้กอดเป็นพองมาบ่าโหดปัจจุบันยังมีประปอนอินเทอร์เน็ตบ่าได้อ่านยืมมือมุกนิบานกรุ๊ปเปิลเลือกแรงแต่ในเปิลทุกการไทม์เอาដែលមកតែងតែផ្ញើសារមកប្រាប់ថាមកគេងហើយមិនបានចាំឯងនិយាយទេបាទជាមួយនឹងរូប sticker ទុកឲ្យមកនៅថ្ងៃសំខាន់សំខាន់ឬក៏ពេលដែលសម្រាប់យូរយូរខ្ញុំតែងតែមកផ្ទះជួបមកព្រោះការជួបជុំគ្នាពិតៗបាទធ្វើឲ្យយើងរីករាយនឹងកក់ក្ដៅបាទចុងក្រោយសូមផ្ដាំទៅអ្នកដែលធ្វើការឬក៏សិក្សានៅឆ្ងាយឆ្ងាយបាទសប្ដាហ៍ថ្ងៃនេះអាចខលមើលមុខគ្នាបានហើយគួរតែខលរកអ្នកមានគុណសួរគាត់បាទថាគាត់បាទសួរគាត់ថាចង់សាករៀនប្រើបណ្ដាញអ៊ីនធឺណិតទេបាទពួកគាត់ចង់ឃើញយើងគ្រប់ពេលដែរបាទយើងគួរតែប្រើទូរស័ព្ទទំនើបបាទបណ្ដាញអ៊ីនធឺណិតសម្រាប់បន្ថែមនៅក្តីស្រឡាញ់មិនមែនយកមកបំផ្លាញក្តីស្រឡាញ់នោះទេបាទអញ្ចឹងការប្រើទូរស័ព្ទបាទគឺវាមានពីរបែបបាទទី1គឺប្រើទៅវាបាទខូចបំផ្លាញនៅក្តីស្រឡាញ់បាទហើយមួយទៀតដូចដែលក្នុងអត្តបទនេះវាគាត់ទិញទូរស័ព្ទទំនើបមែនថាគាត់ប្រើដើម្បីបង្កើននៅក្តីស្រឡាញ់បាទជាមួយម៉ាក់កូនរបស់គាត់បាទអញ្ចឹងក៏វាល្អដែរបាទព្រោះថាយើងធ្វើការនៅឆ្ងាយបាទហើយមានប្រើអ៊ីនធឺណិតដែលគាត់ចេះលេង LINE ឬក៏ Facebook អញ្ចឹងទៅបាទខលមើលគ្នារាល់ថ្ងៃបាទក៏វាធូរអារម្មណ៍ខ្លះដែរនឹងមិនសូវបារម្ភបាទយើងឃើញសកម្មភាពរបស់កូនយើងរាល់ថ្ងៃបាទហើយកូននោះក៏ឃើញសកម្មភាពរបស់ម៉ែរាល់ថ្ងៃដែលផ្ញើឲ្យអញ្ចឹងទៅបាទគឺដូចថាមានក្តីសុខយ៉ាងដែរបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមតាជួយចុច Subscribe និងបាទចុចសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា